ាយបងប្អូនទាំងគ្នាញោមលក្ស្មីញោមសំណែននាំខ្លួនបន្តិចញោមក៏ជាអតីតសសន្តិអេក្នុងឆ្នាំ2021ហើយថ្ងៃនេះផងដែរញោមនឹងលើកយកប្រធានបទមួយចែកម្លែកទៅកាន់បងប្អូនដែលកំពុងតែរៀនទី12ប្រធានបទរបស់ញោមថ្ងៃនេះគឺយើងបំលែងខ្លួនពីសាសមជ្ឈមទៅជាសាសដែលទទួលបាននិទេសអេអូខេអញ្ចឹងញោមមាន5ចំណុចដើម្បីចែកម្លែកទៅកាន់បងប្អូនទាំងគ្នាចំណុចទី1គឺបងប្អូនទាំងគ្នាកុំដាក់ការវិភាគរៀនយប់ពេកខ្ញុំដឹងថាបងប្អូនទាំងគ្នាពេញមួយថ្ងៃគឺយើងរៀនហត់ហើយអញ្ចឹងនៅពេលយប់បើសិនបើយើងដាក់ការវិភាគឲ្យស្មុគស្មាញទៀតយើងរៀនច្រើនពេកនៅពេលយប់ស្វ័យសិក្សាខ្លួនឯងច្រើនពេកនៅពេលយប់គឺគ្រាន់តែយើងឃើញការវិភាគនឹងហើយគឺយើងលែងមានអារម្មណ៍ចង់រៀនឯងអញ្ចឹងអ្វីដែលជាដំណោះស្រាយខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាកំឡុងពេលដែលយើងរៀននៅសាលាហ្នឹងគឺយើងរៀនឲ្យអស់ចិត្តហ្មងមិនថាពេលតនេឬក៏ពេលកំពុងតែរៀនរត់រៀនគួរគឺយើងព្យាយាមធ្វើលំហាត់ឲ្យបានច្រើនហើយយើងស្ដាប់គ្រូផ្សងអារម្មណ៍ពេលដែលយើងទៅទៀងវាគ្រាន់តែជាពេលដែលយើងរំលឹកមេរៀនឬក៏យើងរៀនទៅលើលំហាត់ថ្មីថ្មីដែលយើងអត់ទាន់បានជួបប្រទះឬក៏យើងធ្វើកិច្ចការផ្ទះតិចតួចគឺយើងអាចសម្រាកបានហើយចំណុចទី2គឺយើងត្រូវបំលែងការរៀនឲ្យទៅជាការសប្បាយឆ្ងល់ថាយើងត្រូវធ្វើម៉េចទី1គឺបងប្អូនទាំងគ្នាត្រូវរកកន្លែងណាដែលបងប្អូនទាំងគ្នាចូលចិត្តពេលរៀនទៅមានអារម្មណ៍ថា fresh អាចថាកន្លែងដែលមានទេសភាពស្អាតឬក៏ហាងកាហ្វេអីជាដើមហើយមួយទៀតគឺយើងត្រូវចេះឲ្យរង្វាន់ខ្លួនឯងដោយសារមនុស្សយើងចូលចិត្តរង្វាន់ចូលចិត្តទទួលបានរបស់អីថ្មីថ្មីអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នារៀនចប់ចេះឲ្យរង្វាន់ខ្លួនឯងដូចជាយើងអាចទៅមើលរឿងឬក៏យើងទៅធ្វើអីដែលយើងចូលចិត្តប៉ុន្តែបំរាមបងប្អូនទាំងគ្នាហាមឲ្យរង្វាន់ខ្លួនឯងមុនពេលរៀនដោយសារវាជាបទពិសោធន៍នៅពេលដែលយើងឲ្យរង្វាន់ខ្លួនឯងហើយគឺយើងលែងរៀនឯងអញ្ចឹងបងប្អូនទាំងគ្នាត្រូវចេះបំលែងបរិយាកាសរៀនរបស់យើងហ្នឹងឲ្យជាភាពស្មុគស្មាញទៅជាការសប្បាយយើង enjoy ហ្មងពេលដែលយើងរៀនហើយចំពោះចំណុចទី3គឺយើងត្រូវរាប់អានមិត្តភ័ក្តិប៉កែចំណុចនេះខ្ញុំមិនមែនចង់លើកទឹកចិត្តឲ្យបងប្អូនទាំងគ្នាបោះបង់ចោលមិត្តភ័ក្តិដែរគាត់រៀនអត់សូវប៉កែប៉ុន្តែកំឡុងពេលដែលយើងទី12គឺយើងមានពេលតែមួយឆ្នាំទេអញ្ចឹងមិត្តភ័ក្តិដែលយើងមិត្តភ័ក្តិណាដែលយើងរាប់អានទៅយើងមានអារម្មណ៍ថាយើងវិជ្ជមានចំពោះខ្លួនឯងមិត្តភ័ក្តិដែលគាត់មានភាពវិជ្ជមានគំនិតផ្នែកគំនិតគាត់វិជ្ជមានហើយគាត់ខិតខំប្រឹងប្រែងរៀនគាត់អត់សូវលេងសើចច្រើនគាត់អត់សូវចំណាយពេលទៅលើរឿងអត់ប្រយោជន៍ច្រើននៅពេលដែលយើងរាប់អានគាត់គឺយើងប្រកាសជាបានន័យថាយើងប្រកាសជាដូចគាត់ដែរដោយប្រសាសន៍របស់លោកគ្រូធំអមសេងបារាគាត់ក៏មានប្រសាសន៍ថាបើយើងសាប់គប់ត្រូវគឺជាផ្លូវកាត់នាំទៅរកភាពជោគជ័យអញ្ចឹងការរាប់អានមិត្តភ័ក្តិក៏ជារឿងសំខាន់ដោយសារវាជាបទពិសោធន៍ខ្ញុំហើយក៏ខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាអូខេចំណុចទី4គឺយើងកុំមើលរំលងលំហាត់តូចៗដោយសារអីដោយសារតែពេលយើងទៅប្រឡងបាក់ឌុកគេមិនមែនចេញលំហាត់សោះប្រការឲ្យយើងធ្វើទេគេចេញលំហាត់មធ្យមដែលយើងអាចធ្វើបានហើយសោះមួយចំនួនធំគឺគាត់អាចធ្វើបានអញ្ចឹងអីដែលខ្ញុំលើកទៅចាត់ឲ្យបងប្អូនទាំងគ្នាធ្វើគឺកំឡុងពេលរៀនហ្នឹងគឺនៅពេលដែលយើងចប់មេរៀនហើយយើងចូលទៅដល់លំហាត់គឺយើងព្យាយាមធ្វើលំហាត់ពីទូចទៅធំកុំសម្រុកធ្វើលំហាត់ធំមុននៅពេលហ្នឹងគឺយើងស្មុគស្មាញពេលខ្លះគឺយើងអត់អាចធ្វើលំហាត់នឹងបានទេអញ្ចឹងយើងគិតទៀតថាយើងអត់អាចរៀនមុខវិជ្ជានឹងចេះប៉ុន្តែអាហ្នឹងគឺជាកំហុសរបស់បងប្អូនទាំងអស់គ្នាដែលយើងអត់ចាប់ផ្ដើម start up ពី0ទៅដំបូងគឺយើងចង់ធ្វើលំហាត់ហើយយើងចង់ចេះអាធំហ្មងអាហ្នឹងគឺជាកំហុសអញ្ចឹងអីដែលបងប្អូនទាំងអស់គ្នាអាចធ្វើគឺព្យាយាមធ្វើលំហាត់ទូចៗឲ្យស្ទាត់ហើយចាំយើងចូលទៅលំហាត់ធំទៀតអាហ្នឹងបានអាចយកនិទេសអេបានចំណុចទី5
គឺដាច់ខាតបើយើងជាសិស្សវិទ្យាសាស្ត្រគឺយើងត្រូវតែរៀនគួរតែម្ដងនេះខ្ញុំអត់សូមអត់លើកពីសិស្សដែលគាត់ហ៊ាននៅសាលាចំនួនថ្មីឯងដោយសារគេមានវគ្គបំពន់បន្ថែមប៉ុន្តែបើយើងរៀននៅសាលារដ្ឋឬក៏សាលាផ្សេងៗក្រៅពីសាលាចំនួនថ្មីគឺដាច់ខាតគឺយើងត្រូវរៀនគួរដោយសារនៅពេលដែលយើងរៀនគួរយើងប្រកាសជាទទួលបានលំហាត់ថ្មីថ្មីទទួលបាននៅគន្លឹះក្នុងការធ្វើលំហាត់ថ្មីថ្មីពីលោកគ្រូអ្នកគ្រូហើយមួយវិញទៀតបើសិនបើយើងជាសិស្សសង្គមគឺយើងព្យាយាមអានព្យាយាមស្វែងយល់ឲ្យបានច្រើនពីមេរៀនរបស់យើងពីសំណួរដែលយើងនឹងត្រូវត្រៀមយកទៅប្រឡងហ្នឹងហើយចុងក្រោយក៏ខ្ញុំចង់ផ្ដាំផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាគឺបើយើងជាសិស្សវិទ្យាសាស្ត្រដាច់ខាតគឺយើងត្រូវធ្វើលំហាត់ឲ្យបានច្រើនហាមក្នុងការអន្ទែងរូបមន្តហាមនៅក្នុងការអន្ទែងលំហាត់គឺយើងត្រូវធ្វើម៉េចអនុវត្តលំហាត់ឲ្យបានច្រើនមិនថាទាំងពេលរៀនរត់រៀនគួរឬក៏យើងស្វែងសិក្សានៅផ្ទះទេអូខេអញ្ចឹងនេះគឺជាគន្លឹះដែលខ្ញុំបានអនុវត្តពីទី12ហើយខ្ញុំអាចបំលែងខ្លួនពីសិស្សម្នាក់ដែរថាមជ្ឈុំទៅជាសិស្សទទួលបាននិទ្ទេស A ក្នុងឆ្នាំ2021ហើយក៏ខ្ញុំចង់ចែកដែរទៅកាន់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកវាទៅអនុវត្តហើយទទួលបាននិទ្ទេសល្អទាំងអស់គ្នាចាជាចុងក្រោយគឺសូមអរគុណទៅដល់បងប្អូននិងពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំនឹងព្យាយាមរកគន្លឹះល្អៗចែកដែរទៅកាន់បងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនទី12ជួបខ្ញុំនៅក្នុងវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលាបាយបាយ